សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះដែរនាងខ្ញុំសូមលើកយកជាបន្តតាក់ទងជាមួយនឹងអត្តចរិតរបស់ឆ្នាំនីមួយៗហើយមកដល់នៅក្នុងវីដេអូនេះផងដែរគឺមកដល់មនុស្សដែលកើតនៅក្នុងឆ្នាំខាលនៅក្នុងវគ្គទី1នេះដែរនាងខ្ញុំនឹងលើកយកតាក់ទងជាមួយនឹងអត្តចរិតទូទៅរបស់មនុស្សដែលកើតនៅក្នុងឆ្នាំខាលចឹងសម្រាប់មនុស្សដែលកើតនៅក្នុងឆ្នាំខាលគឺជាធម្មតាជាអ្នកធ្វើការគ្មានវិន័យមនុស្សដែលកើតនៅក្នុងឆ្នាំខ្លាគឺមានចរិតឆេវឆាវពីកំណើតហើយនឹងមិនសូវចូលចិត្តដើរតាមអ្នកដទៃនោះទេពួកគេមានបញ្ហាជាមួយនឹងអញ្ញាធរក៏ដូចជាទូទៅប្រឈមមុខជាមួយនឹងថ្នាក់លើពួកគេគឺជាអ្នកបានន័យថាដឹកនាំនិងបដិវត្តដែលកើតមកដោយធម្មជាតិជាអកុសលពួកគេមិនសមនឹងទទួលបាននៅទំនុកចិត្តបែបនេះទេខ្លាមិនចូលចិត្តស្ដាប់អ្នកដទៃហើយទាមទារឲ្យមានការស្ដាប់បង្គាប់ដាច់ខាតបានន័យថាគាត់មិនស្ដាប់គេទេតែគឺទាមទារឲ្យអ្នកដទៃនេះស្ដាប់គាត់គ្មាននរណាហ៊ានប្រាប់ការពិតដោយខ្លាចនៅផលវិបាកបរោះខ្លាគឺតែងតែធ្វើអ្វីមុនពេលបន្តិចហើយនឹងមើលងាយនៅទំនៀមទម្លាប់ដែលចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមពួកគេអាចក្លាយជាឧត្តមសេនីយ៍ដ៏អស្ចារ្យឬក៏ជាអ្នកដឹកនាំឬក៏បើសិនជាម្យ៉ាងវិញទៀតគេហៅថាក្រុមក្មេងទំនើងដ៏ល្បីល្បាញខ្លាស្រឡាញ់គ្រប់អាជីពដែលពាក់ព័ន្ធទៅនឹងហានិភ័យការប្រថុយប្រឋានដូចគ្នាគឺពិតសម្រាប់ស្ត្រីដែលកើតនៅក្នុងឆ្នាំនេះដែរពួកគេតែងតែជាអ្នកដំបងដែលបង្កើតនៅគំនិតថ្មីហើយនឹងមិនធម្មតាខ្លាមិនមានចំណាប់អារម្មណ៍អំពីហិរញ្ញវត្ថុនោះទេប៉ុន្តែខ្លាក៏អាចបានទទួលបានជោគជ័យផងដែរតាក់ទងជាមួយនឹងបញ្ហាហិរញ្ញវត្ថុនេះទោះយ៉ាងណាក៏ដោយអ្នកប្រយុទ្ធដ៏កាចសាហាវនេះមានសមត្ថភាពគេហៅថាស្នេហាដ៏អស្ចារ្យនៅក្នុងរឿងស្នេហាអាចមានភាពរសើបច្រើនហើយស្ត្រីដែលកើតនៅក្នុងឆ្នាំនេះច្រើនតែធ្វើដំណើរផ្សងព្រេងជាច្រើនទោះបីជាកម្រទៅជាល្អក៏ដោយបានន័យថាទោះបីល្អមិនល្អក៏គាត់ផ្សងព្រេងទៅដែរជាងតាក់ទងជាមួយនឹងភាគទី1នេះគឺសំដៅលើអត្តចរិតទូទៅរបស់មនុស្សដែលកើតនៅក្នុងឆ្នាំខាលឬក៏ខ្មែរយើងហៅថាខ្លានេះឯងចឹងតាក់ទងជាមួយនឹងអត្តចរិតទី1នៅអត្តចរិតរបស់មនុស្សដែលកើតឆ្នាំខាលនៅក្នុងវគ្គទី1បានមកដល់ទីបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការចូលមកកាន់ទស្សនាវីដេអូរបស់នាងខ្ញុំបើសិនជាចូលចិត្តសូមជួយចុច like ហើយបើចង់តាមដានទស្សនាវីដេអូរបស់នាងខ្ញុំជាបន្តសូមជួយចុច subscribe ឲ្យផងអរគុណច្រើនសូមជម្រាបលា